ការសូមជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអត្ថបទព័ត៌មានពី Channel Papa New បានមករំប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីប្រចាំថ្ងៃក្រោយផ្អល់រឿងចំពាក់បំណុលគេជុំទឺស្រាប់តែសួរសុធារាចេញមុខនិយាយបែបនេះទៅវិញដើម្បីឲ្យដឹងកាន់តែច្បាស់អំពីរឿងរ៉ាវតាក់ទងទៅនឹងតារាសម្ដែងក៏ដូចជាតារាចម្រៀងសួរសុធារាក្រោយពេលផ្ទុះជាមួយនឹងការជំពាក់បំណុលគេជុំទឺ តើពេលនេះអ្នកនាងសុសធារាចេញមុខមកនិយាយបែបណាសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្ថបទព្រមមានខ្ញុំតែកុំភ្លេចក្នុងការជួយសាប់ស្ក្រាបនិងឡាយផងដើម្បីទទួលបានព័ត៌មានថ្មីៗនិងលំអិតពីឆាណែលយើងខ្ញុំជុំវិញរឿងរ៉ាវបំណុលរបស់តារាសម្ដែងស្រីអ្នកនាងសុសធារាកាលពីថ្មីៗកន្លងទៅនេះដែលត្រូវបានតារាចម្រៀងស្រីសូដានីតានិងធ្វើការទម្លាយខ្ទេចខ្ទីលឺវណ្ណៃសង្គមពីបំណុលរាប់ម៉ឺនដុល្លារ ដែលសុសធារាបានជំពាក់អ្នកនាងសូដានីតានោះមកដល់ឡើងពេលនេះក៏នៅតែមិនទាន់ស្ងប់ស្ងាត់នៅឡើយទេមិនត្រឹមតែប៉ុណ្ណោះមហាជនក៏កាន់តែភ្ញាក់ផ្អើលទៀតក្រោយឃើញអ្នកនាងសូដានីតាបានទម្លាយទៀតថាអ្នកនាងសុសធារាមិនមែនជំពាក់បំណុលតែអ្នកនាងម្នាក់នោះទេថែមទាំងកំពុងតែជួបបំណុលច្រើនម្ចាស់ទៀតដែលពេលនេះត្រូវបានម្ចាស់បំណុលទាំងនោះរួមគ្នា រួមទាំងអ្នកនាងកំពុងតែដាក់ពាក្យបណ្ដឹងជាងដប់ករណីទៅហើយខណៈនោះដែរងាកមកមើលតារាសម្ដែងអ្នកនាងសឿសុធារាវិញទោះគេបង្ហោះទម្លាយពីរឿងរ៉ាវបំណុលនិងត្រូវស្ថិតនៅក្នុងរឿងក្តីក្តាមដែលបង្កើតការភ្ញាក់ផ្អើលពេញមនោសង្គម Facebook យ៉ាងណាក៏ដោយតែមិនបានឃើញអ្នកនាងចេញមកធ្វើសកម្មភាពបាតកម្មជាមួយឬក៏ចេញមុខមកបកស្រាយពីបញ្ហាជុំវិញ នឹងរឿងបំណុលនោះទេ ដែលលើបណ្ដាញសង្គម Facebook របស់អ្នកនាងហាក់ស្ងប់ស្ងាត់ខ្លាំងមិនឃើញមានបង្ហោះអ្វីដោយកាលពីមុនដែលមានរឿងអ្វីនោះឡើយដោយឡែកទៀតនោះថ្មីៗនេះក្រោយស្ងប់ស្ងាត់ខណៈផ្ទុះរឿងបំណុលនោះគេក៏ឃើញលើបណ្ដាញសង្គម Facebook របស់អ្នកនាងសូសុធារាបង្ហោះរូបភាពជួបជាមួយនឹងសារមួយឃ្លាដែលអ្នកនាងនិយាយហាក់ដូចជាមិនព្រមទទួលយករឿងរ៉ាវខាងលើនោះសោះ ដោយរៀបរាប់បែបនេះទៅវិញថាពេលអ្នកបានបង្កើតហេតុអ្នកនឹងទទួលបានផលទាំងនោះមកវិញសាធុសាធុលើពីនេះទៅទៀតអ្នកនាងសឿសធារាក៏បានជួបជាមួយនឹងរូបដែលសរសេរមានទៀតថាសូមទេវតាពួកអ្នកឲ្យវិនិច្ឆ័យយកចាលុយគេញើសឈាមគេ អ្នកទទួលរែកដប់ជាតិតកូនតចៅទៀតក៏មិនអស់ផងចានេះគឺជារូបភាពដែលអ្នកនាងសឿសុធារាបានបង្ហោះព្រមទាំងដូចជានិយាយផ្លែកៗហាក់ដូចជាមិនទទួលនៅពាក្យដែលអ្នកនាងសូដានីតាថាអ្នកនាងសឿសុធារាកំពុងតែជួបបំណុលគេជុំទឹកក៏ដូចជាកំពុងតែរងនៅពាក្យប្តឹងផ្ដល់ពីម្ចាស់បំណុលជាងដប់ករណីនោះឡើយ ចាំដូច្នេះតបបទព័ត៌មានតកតទៅនឹងរឿងនេះគឺមានតែប៉ុណ្ណឹង Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា